ជាទទួលបានហិរញ្ញប្បទានពីលានដុល្លារពីចិនដើម្បីអភិវឌ្ឍគម្រោងចំនួន8ព្រមត្រទេសិកជនក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានឲ្យដឹងនៅព្រឹកថ្ងៃពុធនេះថាក្រុមកិច្ចព្រមព្រៀងមូលនិធិពិសេសសម្រាប់គម្រោងកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងឆ្នាំ2024កម្ពុជានឹងទទួលបានហិរញ្ញប្បទានជាទឹកប្រាក់ចំនួន2លានដុល្លារអាមេរិកទៅលើការអនុវត្តកម្មវិធីមុខងារចំនួន8បើតាមសេចក្តីប្រកាសព័ត៌មានដែលបានចេញនៅព្រឹកថ្ងៃពុធទី4ខែកញ្ញានេះបានឲ្យដឹងថាលោកសុកចិន្តាសោភារដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងស្ដីពីមូលនិធិពិសេសសម្រាប់គម្រោងកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងឆ្នាំ2024ជាមួយលោកវ៉ាងវិនពិនឯកអគ្គរដ្ឋទូតវិសាមញ្ញនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជានៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024ខាងមុខនេះក្នុងនោះក្នុងក្របខ័ណ្ឌមូលនិធិពិសេសនេះកម្ពុជានឹងទទួលបានហិរញ្ញប្បទានជាទឹកប្រាក់ចំនួន2លានដុល្លារអាមេរិកសម្រាប់គម្រោងមុខងារចំនួន8ដែលគ្របដណ្ដប់លើផ្នែកទេសចរសកម្មភាពដោះមីនកសិកម្មអភិវឌ្ឍជនបទការលើកកម្ពស់ការយល់ដឹងអំពីកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងការជំរុញសេដ្ឋកិច្ចក្នុងតំបន់ការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈក៏ដូចជាការកសាងសមត្ថភាពគ្រប់គ្រងហានិភ័យទឹកជំនន់គូបញ្ជាក់ថាក្នុងរយៈពេល7ឆ្នាំកន្លងមកនេះមូលនិធិពិសេសសម្រាប់គម្រោងកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងបានផ្ដល់ហិរញ្ញប្បទានដល់គម្រោងប្រមាណ90គម្រោងនៅកម្ពុជាដែលបានបង្ហាញពីការបដិញ្ញាចិត្តរបស់កម្ពុជានិងចិនក្នុងការចូលរួមចំណែកកសាងសហគមន៍វាសនារួមនៃសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពសម្រាប់បណ្ដាប្រទេសមេគង្គឡានឆាងទាំងអស់កិច្ចសហប្រតិបត្តិការទន្លេឡានឆាងមេគង្គដែលហៅកាត់ថាកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គគឺជាវេទិកាសហប្រតិបត្តិការកម្រិតអនុតំបន់ថ្មីដែលរួមគ្នាបដិសដើមនិងបង្កើតដោយប្រទេសចិននិងប្រទេសទន្លេមេគង្គទាំង5ដើម្បីពង្រឹងចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំង6ជំរុញការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក្នុងអនុតំបន់បំរួញនៅគម្លាតនៃការអភិវឌ្ឍរវាងប្រទេសផ្សេងផ្សេងក្នុងតំបន់រួមចំណែកនៅក្នុងការធ្វើសមាហរណកម្មអាស៊ាននិងការធ្វើសមាហរណកម្មក្នុងតំបន់ព្រមទាំងរួមវិភាគទានថ្មីក្នុងការជំរុញកិច្ចសហប្រតិបត្តិការរវាងប្រទេសកំពុងអភិវឌ្ឍនិងអនុវត្តរបៀបវិរៈអំពីការអភិវឌ្ឍដោយចីរភាពឆ្នាំ2030នៃអង្គការសហប្រជាជាតិ